time to eat បងប្អូន time to eat time to eat time to eat eat នឹងគឺយើងប្រែថាហូបឬក៏ពិសាបរិភោគណានិយាយពីរសស្ដាប់ទៅបើនិយាយអាក្រក់ស្ដាប់ទៅប្រែថាច្រាស់ច្រំកណ្ដាលដើមជ្រូកកណ្ដាលដើមទ្រូងនោះគឺយើងប្រែបានដែរអញ្ចឹង time នេះគឺយើងប្រែថាពេលវេលាអញ្ចឹង clear នេះយើងប្រែថាដល់ពេលញ៉ាំបាយហើយណាបងប្អូន time to eat ឬក៏យើងដាក់ប្រយោគឲ្យពេញទៅ it's time to eat ណាវាដល់ពេលញ៉ាំបាយហើយណា clear ថាដល់ពេលញ៉ាំបាយហើយគឺអង់គ្លេសយើងនិយាយថា time to eat game over បងប្អូន game over ណា game over ប្រែថាចប់បេសកកម្មហើយឬក៏ចប់សេចក្តីហើយអញ្ចឹងក៏បានដែរ game over ចប់បេសកកម្មហើយឬក៏ចប់សេចក្តីហើយឬក៏ចប់រឿងហើយអញ្ចឹងក៏បានដែរបងប្អូន over នឹងប្រែថារំលងឬក៏ពីលើឬក៏ហ៊ូអីអញ្ចឹងក៏បានដែរណាបងប្អូន game នឹងគឺយើងប្រែថាល្បែងណាល្បែងអីហ្នឹងគឺយើងប្រែបានដែរអញ្ចឹង clear ទាំងពីរនេះណាពាក្យទាំងពីរនេះ game ហើយនឹង over ហ្នឹងគឺយើងប្រែថាចប់បេសកកម្មហើយចប់រឿងហើយឬក៏ចប់សេចក្តីហើយហ្នឹងគឺអាចប្រែបានដែរបងប្អូន I'm so lucky បងប្អូន I'm so lucky ឬក៏យើងអានម្យ៉ាងទៀតបានថា I'm so lucky ក៏បានដែរបងប្អូនណា US ហ្នឹងគឺអានថា lucky ណាបងប្អូនអញ្ចឹង clear នេះណា I'm so lucky នេះគឺយើងប្រែថាខ្ញុំសំណាងណាស់ណាខ្ញុំសំណាងណាស់គឺអង់គ្លេសយើងនិយាយថា I'm so lucky បងប្អូន I'm so lucky it tastes good បងប្អូន it tastes good ណា taste ត្រូវមានសំឡេង s ផងបង it tastes good អញ្ចឹង clear នេះ it tastes good នេះគឺយើងប្រែថារសជាតិឆ្ងាញ់តើឬក៏វាឆ្ងាញ់តើអញ្ចឹងក៏បានដែរបងប្អូនយើងសាកលបងមហូបគេឲ្យភ្លក់អីអញ្ចឹងទៅក៏គេស៊ូយើងឆ្ងាញ់ឬក៏អត់យើងអាចនិយាយអង់គ្លេសឆ្លើយវិញបានថា it tastes good ណារសជាតិឆ្ងាញ់តើឬក៏វារសជាតិឆ្ងាញ់តើអញ្ចឹងក៏បានដែរអញ្ចឹង clear ថារសជាតិឆ្ងាញ់តើនោះគឺអង់គ្លេសយើងនិយាយបានថា it tastes good it's working បងប្អូន it's working មកពី it is បូកនឹង working ណាបងប្អូន it is working ឬក៏ it's working នឹងក៏បានដែរ clear នេះគឺយើងប្រែថាវាដំណើរការតើបើសិនជាឡាននឹងគឺឡានវាដំណើរការក៏ដូចថាបើវាមិនដេមិនឆេះគឺវាទៅជាដេឆេះវិញអញ្ចឹងណាបងប្អូនបើម៉ូតូធាក់ឬក៏ដេមិនឆេះដល់ពេលវាឆេះណាវាទៅជា it's working ណាវាដំណើរការហើយណា it's working ណាវាដំណើរការហើយយើងមើលរបៀបអានខាងក្រោមបាន it's working វាដំណើរការហើយ call me បងឃ្លាខ្លីៗល្អ call me ណា call នឹងប្រែថាហៅឬក៏ call តាមទូរស័ព្ទឬក៏សុំឬក៏ស្នើសុំ me នឹងគឺប្រែថាខ្ញុំណាអញ្ចឹង call me នេះគឺយើងប្រែថាទេមកខ្ញុំផងណាទេមកខ្ញុំផងកុំនៅឯងពេកទេមកខ្ញុំផងអង់គ្លេសយើងនិយាយថា call me I will call back បងប្អូន I will call back អញ្ចឹង clear ថា I will call back នឹងគឺយើងប្រែថាចាំខ្ញុំទេទៅវិញ I will call back ខ្ញុំនឹង call back ទេទៅវិញឬក៏ call ត្រឡប់ទៅវិញ call នឹងប្រែថា call ឬក៏ទេតាមទូរស័ព្ទបងប្អូន back នឹងប្រែថាត្រឡប់ឬក៏ក្រោយក៏បានដែរបងប្អូនណា It's raining បងប្អូន It's raining ប្រយោគនេះគឺជាប្រយោគ present continuous យើងប្រើនៅពេលណាដែលវាកំពុងតែធ្វើកំពុងតែភ្លៀងកំពុងតែដំណើរការណាបងប្អូនប្រយោគ present continuous It's raining យើងប្រែថាមេឃកំពុងភ្លៀងហើយណាមេឃវាកំពុងភ្លៀងហើយអញ្ចឹងក៏បានដែរ It's raining មេឃកំពុងភ្លៀងហើយវាកំពុងតែភ្លៀងយើងប្រើប្រយោគបែបនេះណាបងប្អូន It's raining យើងមើលរបៀបខាងក្រោមបានគឺ It's raining យើងប្រែថាមេឃកំពុងភ្លៀងហើយ